នៅព្រឹកថ្ងៃពុធទី3ខែវិច្ឆិកាឆ្នាំ2026ក្រសួងការបរទេសនិងស្ថាប័នរដ្ឋការអន្តរជាតិនិងក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានរៀបចំសិក្ខាសាលាតាមប្រព័ន្ធវីដេអូដើម្បីផ្សព្វផ្សាយពីច្បាប់ស្តីពីវិនិយោគនៅព្រះរាជាណាចក្រកម្ពុជាជូនដល់ថ្នាក់ដឹកនាំមន្ត្រីរាជការនិងមន្ត្រីការទូតកម្ពុជានៅតាមស្ថានតំណាងកម្ពុជានៅបរទេសទាំងអស់ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់អាយដាមប្រាក់សុខុនអបន
ប្រធានអង្គការសហប្រជាជាតិនិងជាអគ្គលេខាធិការក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជា ថ្លែងនៅក្នុងពិធីបើកសិក្ខាសាលានេះអាយរ៉ោមអបនាយករដ្ឋមន្ត្រីប្រាក់សុខុនបានកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះថ្នាក់ដឹកនាំនិងក្រុមការងារនៃក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាដែលបានខិតខំប្រឹងប្រែងអស់រយៈពេល6ឆ្នាំក្នុងការសិក្សាស្រាវជ្រាវនិងតាក់តែងរហូតធ្វើឲ្យច្បាប់ស្តីពីវិនិយោគថ្មីនេះលេចចេញជារូបរាងឡើង ឯកឧត្តមនាយករដ្ឋមន្ត្រីក៏បានរំលឹកពីបច្ច័យអវិជ្ជមានដែលកើតចេញពីវិបត្តិជំងឺកូវីដ-19និងសង្គ្រាមពាណិជ្ជកម្មដែលធ្វើឲ្យសេដ្ឋកិច្ចសកលនិងរំហោវិនិយោគផ្ទាល់ពីបរទេសទូទាំងពិភពលោកមានការធ្លាក់ចុះគួរឲ្យកត់សម្គាល់ឯការប្រកួតប្រជែងរបស់មហាអំណាចដែលធ្វើឲ្យប្រែប្រួលសណ្ដាប់ធ្នាប់អន្តរជាតិក៏បានដាក់សម្ពាធដល់តំបន់អាស៊ីប៉ាស៊ីហ្វិកនិងបានប៉ះពាល់ដល់មជ្ឈភាពនិងសាមគ្គីភាពអ
Yang Mut Montha, Kada Oi Proud Nature Bank Trabant will lang chum pilvili, the Campuchi tragas da lang wing, nursing cum, said the cake, crowd be bad covid da prambun, nung to a Campuchi, clay chitu da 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 ting mui, some rap with you can. Kada oi proud nuch bat my nickels rope, diary or tappy bat, some rack out bug, the naka, sakama pip, said the cake, nung prote, lang wing chee, banamana, the bite of tools, vacuum, new this jaw, nung with you can borte, piset this jaw, chat what sang, nung car come not cool, new you buy, the montes jaw, so what the peep. ទន្ទឹមនេះឯកឧត្តមនាយករដ្ឋមន្ត្រីបានគូបញ្ជាក់ថាច្បាប់វិនិយោគថ្មីនេះនឹងដើរតួនាទីយ៉ាងសំខាន់ដល់ការអនុវត្តយុទ្ធសាស្ត្រការទូតសេដ្ឋកិច្ចឆ្នាំ2023ឲ្យកាន់តែមានប្រសិទ្ធភាពនិងទទួលបានជោគជ័យតាមរយៈស្ថានតំណាងកម្ពុជាប្រចាំនៅបរទេសទាំងអស់ដែលជាសេនាធិការរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិ ក្នុងការគៀងគរដៃគូវិនិយោគថ្មីប្រកបដោយសក្តានុពលខ្ពស់ចូលមកប្រទេសកម្ពុជាអាដាមរដ្ឋមន្ត្រីប្រតិភូសុកចន្ទាសុភីបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះវត្តមានរបស់អាដាមអបនីរដ្ឋមន្ត្រីដែលបានចូលរួមជ្រោមជ្រែងកិច្ចខិតខំប្រឹងប្រែងក្នុងការផ្សព្វផ្សាយច្បាប់ស្តីពីវិនិយោគថ្មីនេះជូនដល់ថ្នាក់ដឹកនាំមន្ត្រីរាជការនិងមន្ត្រីការទូតកម្ពុជានៅតាមស្ថានតំណាងកម្ពុជានៅបរទេសទាំងអស់ដែលជាយុទ្
ប្រចាំរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិព្រមទាំងស្ថានតំណាងកម្ពុជាប្រចាំនៅក្រៅប្រទេសទាំងអស់ដែលជានិច្ចកាលតែងរួមចំណែកយ៉ាងសំខាន់ក្នុងការជំរុញវិនិយោគនិងផ្សព្វផ្សាយពីបរិស្ថានវិនិយោគនៅកម្ពុជាជូនដល់វិនិយោគិនបរទេស